E zon kapnamba, omo sato, bidi supporti kleka, mato disini, peci, saka tepon, kapnamai! Aso tule, omo sato! Yen yon akisini, kuchim miki, chputa roka, tua chara cho, prokop doi naran piem na kampuchien, nang tu teang sakon lo. Yen yon pradoi tamapol akisini, knong no hurumin, rot yon akisini, nung moto akisini, kumpung tutu ban ka, penyum tu teang bipup luk, nik batam, tip nge nge tamapol on rachit, da ban bajet tha, yen yon akisini, kumpung chara cho tam dong plau ni ni, ban ka lang sai sa bay pia roi, pi chanam pi pon na pambun, sma nang dop lin kruong, chum nai ai ka luk yen yon akisini, nung tu teang sakon លោកបានកើនឡើង70%ស្មើនឹង4កណ្ដាសញ្ញាប្រាំមួយភាគរយនៃការលក់យានយន្តសរុបក្នុងឆ្នាំ2020ដែលជាទួលលេខឯកតកម្មមិនធ្លាប់មានដោយឡែកការលក់ទៅចក្រយានយន្តអគ្គិសនីក៏មានការកើនឡើងគួរឲ្យកត់សម្គាល់ផងដែរនៅកម្ពុជាទូយ៉ាងដូចជាម៉ូតូអគ្គិសនីដល់ល្បីល្បាញម៉ាក Telchi ដែលបានសម្ពោធជាផ្លូវការហើយនៅកម្ពុជាកាលពីថ្ងៃទី15ខែឧសភាឆ្នាំ2021កន្លងទៅថ្មីៗនេះដោយក្រុមហ៊ុន Mekong EV ដែលទទួលបានសិទ្ធិប្រាក់ មុខក្នុងការនាំចូលនឹងចែកចាយម៉ូតូអគ្គិសនី Telchi ដល់ល្អប្រណិតម៉ូតូអគ្គិសនី Telchi មានវត្តមានរួចទៅហើយនៅតាមដងផ្លូវក្នុងប្រទេសកម្ពុជាបើទោះជាមានចំនួនតិចតួចនៅឡើយក្តីក៏ប៉ុន្តែកំពុងកើនឡើងជាបន្តបន្ទាប់ក្រុមហ៊ុន Mekong EV កំពុងសហការបើកសម្ពោធទីតាំងចែកចាយរបស់ខ្លួនជាបន្តបន្ទាប់នៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តដើម្បីឆ្លើយតបតាមតម្រូវការទីផ្សារបច្ចុប្បន្នដែលមានការកើនឡើងយ៉ាងឆាប់រហ័សន
ដោយអាគីនិងអាគីសនីដែលមានកម្លាំងអង់តង់ស៊ីតេធម្មពលខ្ពស់ជាងមុនអាចបញ្ចូលធម្មពលប្រើប្រាស់បានច្រើនដងជាងមុននិងជាកត្តាផ្ទាល់ដែលនាំឲ្យយានយន្តអាគីសនីអាចប្រើប្រាស់បានកាន់តែយូរនិងកាន់តែអាចជឿទុកចិត្តបាននេះជាហេតុផលដែលធ្វើឲ្យការកើនឡើងនូវទំនុកចិត្តក្នុងចំណោមអ្នកប្រើប្រាស់ម៉ូតូអាគីសនី Telty បើយោងតាមការសិក្សាថ្មីមួយដែលធ្វើឡើងដោយក្រុមប្រឹក្សាអន្តរជាតិសម្រាប់ការដឹកជញ្ជូនស្អាត ICCT បានបញ្ជាក់ថាយានយន្តអគ្គិសនីនៅតែមានភាពស្អាតជាងរថយន្តដែលប្រើម៉ាស៊ីនចំហេះខាងក្នុងនិងផ្ដល់អត្ថប្រយោជន៍ផ្នែកសុខភាពសាធារណៈចំណាយប្រតិបត្តិការទាបនិងលើកកម្ពស់បរិស្ថានបៃតងផងដែរក្នុងឆ្នាំ2021កម្ពុជាបានកាត់បន្ថយពន្ធនាំចូលយានយន្តអគ្គិសនីឲ្យនៅទាបជាងពន្ធលើរថយន្តដែលមានម៉ាស៊ីនចំហេះខាងក្នុង 50% វិធានការនេះជាការផ្ដល់ការលើកទឹកចិត្តឲ្យប្រជាពលរដ្ឋងាកទៅប្រើយានយន្តអគ្គិសនីវិញលើពីនេះរាជរដ្ឋាភិបាលកម្ពុជាកំពុងលើកទឹកចិត្តឲ្យមានការវិនិយោគលើរោងចក្រដំឡើងយានយន្តអគ្គិសនីកម្ពុជាផងដែរដើម្បីបង្កើនសក្តានុពលបៃតងនិងជំរុញឲ្យមានការវិនិយោគបៃតងបន្ថែមទៀតក៏ដូចជាជំរុញខ្សែច្រវាក់ផ្គត់ផ្គង់យានយន្តអគ្គិសនីនៅថ្នាក់តំបន់និងថ្នាក់សកលទន្ទឹមនឹងនេះនាយករដ្ឋមន្ត្រីកម្ពុជាសម្ដេចអធិបតីហ៊ុនម៉ាណែតបានជំរុញឲ្យពលរដ្ឋប្រើប្រាស់យានយន្តអគ្គិសនីដើម្បីកាត់បន្ថយការបញ្ចេញឧស្ម័នពុលទៅក្នុងបរិយាកាសនិងជំរុញឲ្យលើកកម្ពស់ការប្រើប្រាស់រថយន្តអគ្គិសនីនិងបង្កើនស្ថានីយ៍បញ្ចូលអគ្គិសនីទាំងរដ្ឋនិងឯកជនឲ្យបានច្រើននៅគ្រប់កន្លែងទូទាំងប្រទេសដើម្បីចាប់យកឱកាសបច្ចេកវិទ្យានិងនវានុវត្តថ្មីស្របតាមការផ្លាស់ប្តូរបរិយាកាសសេដ្ឋកិច្ចនិងពាណិជ្ជកម្មនិងស្របតាមគោលនយោបាយជាតិស្តីពីការអភិវឌ្ឍយានយន្តអគ្គិសនីឆ្នាំ2024-2030ជាមួយគ្នានេះផងដែររាជរដ្ឋាភិបាលកម្ពុជាបានកំណត់គោលដៅកម្ពុជាក្លាយជាប្រទេសសេដ្ឋកិច្ចមានអព្យាក្រឹតកាបូននៅត្រឹមឆ្នាំ2050សម្រាប់ការដឹកជញ្ជូនគ្មានការបំភាយកាបូនគឺមាន 70% នៃម៉ូតូនិង 40% នៃរថយន្តនិងរថយន្តសាធារណៈក្នុងទីប្រជុំជនដែលជាយានយន្តអគ្គិសនីដោយឡែកក្រសួងសាធារណការនិងដឹកជញ្ជូនកំពុងលើកទឹកចិត្តឲ្យម្ចាស់ស្ថានីយ៍ប្រេងឥន្ធនៈនៅក្នុងប្រទេសដំឡើងស្ថានីយ៍បញ្ចូលធម្មពលយានយន្តអគ្គិសនីនៅតាមទីតាំងមួយចំនួនទូទាំងប្រទេសនិងរៀបចំនៅលក្ខខណ្ឌសម្រាប់ផ្ដល់អាជ្ញាប័ណ្ណដល់អ្នកដែលមានបំណងបង្កើតស្ថានីយ៍បញ្ចូលធម្មពលយានយន្តអគ្គិសនីផងដែរស្របពេលកំណើនសេដ្ឋកិច្ចកម្ពុជាចំនួនយានយន្តសរុបដែលកំពុងធ្វើចរាចរតាមដងផ្លូវត្រូវបានប៉ាន់ស្មានថាអាចនឹងមានចំនួនកើនឡើងពី6លានគ្រឿងនាពេលបច្ចុប្បន្នទៅដល់8លានគ្រឿងនៅឆ្នាំ2030និងទៅដល់14លានគ្រឿងនៅឆ្នាំ2050ខាងមុខនៅក្នុងបទសម្ភាសន៍ពិសេសជាមួយធានាមការពីថ្ងៃទី29ខែឧសភាឆ្នាំ2024នេះឱកាសបើកសម្ពោធសាខាលក់ជាផ្លូវការនៅផលិតផលម៉ូតូអគ្គិសនី Telty សាខាទេផនលោកទឹកវរៈអគ្គនាយកក្រុមហ៊ុន Mekong EV បាន
ានឲ្យដឹងថាក្រុមហ៊ុនមានក្តីរំពឹងថាវត្តមានរបស់ TLG នឹងចូលរួមចំណែកយ៉ាងខ្លាំងក្នុងការដោះស្រាយសេដ្ឋកិច្ចគ្រួសារតាមរយៈការសន្សំសំចៃក្នុងមធ្យោបាយធ្វើដំណើរព្រមទាំងលើកកម្ពស់ដល់ការថែរក្សាបរិស្ថានបៃតងទន្ទឹមនឹងនេះដែរក្រុមហ៊ុនកំពុងស្វែងរកដៃគូអាជីវកម្មដែលចាប់អារម្មណ៍ចូលរួមក្នុងការរីកចម្រើនជាមួយគ្នានិងខ្លាយជាតំណាងចែកចាយនៅទូទាំង25ខេត្តក្រុងសូមស្ដាប់បទសម្ភាសន៍ពិសេសរបស់ TNM ជាមួយលោកទឹកវិរៈអគ្គនាយកក្រុមហ៊ុន Mekong EV ដូចតទៅថ្ងៃនេះក្នុងនាមអគ្គនាយកនឹងក្រុមហ៊ុន TLG Cambodia មានសេចក្តីរីករាយហើយនឹងមានសេចក្តីត្រេកអរមែនទែនដែលតំណាងចែកចាយរបស់យើងគឺលោកស្រីរស្មីជាមួយនឹងលោកជាបណ្ណារាគាត់បានសម្រេចចិត្តសហការយកផលិតផលម៉ូតូ Hitachi ដើម្បីមកធ្វើការចែកចាយនៅក្នុងតំបន់របស់គាត់ដែលមានហាងនៅទីស្រាប់ឈ្មោះថាម៉ូតូ Hitachi Hitachi សាខាទេផនមូលហេតុចម្បងធំធំដែលក្រុមហ៊ុន Mekong EV ដែលជាក្រុមហ៊ុនតែមួយគត់ដែលមានសិទ្ធិក្នុងការនាំចូលប្រាច់មុខនឹងចែកចាយនៅក្នុងប្រទេសកម្ពុជាគឺម៉ូតូគិសនី TLG គឺទី1ដោយសារទៅលើគុណភាពគុណភាពម៉ូតូគិសនី TLG គឺជាម៉ូតូដែលមានគុណភាពលំដាប់ពិភពលោកដោយសារតែផលិតឡើងតាមបច្ចេកវិទ្យាចុងក្រោយបង្អស់របស់រោងចក្រធំធំជាង10នៅប្រទេសទូទាំងប្រទេសចិនហើយផលិតផលម៉ូតូគិសនី TLG នេះគឺផលិតឡើងដោយបច្ចេកវិទ្យាទំនើបហើយផលិតឡើងដោយក្រុមអ្នកវិទ្យាសាស្ត្រដែលសិក្សាស្រាវជ្រាវទៅលើបច្ចេកវិទ្យាដោយខ្លួនឯងដែលមានមជ្ឈមណ្ឌលបទពិសោធន៍មជ្ឈមណ្ឌលពិសោធន៍ខ្លួនឯងធំនៅប្រទេសចិនហើយរហូតទៅដល់មជ្ឈមណ្ឌលនោះគាត់បានចុះកម្មសិទ្ធិបញ្ញាទៅលើបច្ចេកវិទ្យាចុងក្រោយរបស់គាត់ជាង1000កម្មសិទ្ធិបញ្ញាតាមម៉ូដែល TLG នេះគឺជាផលិតផលលំដាប់ពិភពលោកមួយដែលមានហាងចែកចាយលក់នៅទូទាំងពិភពលោករហូតដល់ជាង 35,000 ហាងហើយផលិតផលនេះផងដែរបាននាំចេញទៅជាង96ប្រទេសនៅទូទាំងពិភពលោករួចមកហើយដែលឯកនៅប្រទេសកម្ពុជាយើងគឺជាប្រទេសថ្មីក្នុងចំណោមជាង96ប្រទេសនោះផងដែរហើយក្រុមការងាររបស់ក្រុមហ៊ុន Mekong EV ដែលមានដឹកនាំដោយរូបខ្ញុំមកផ្ទាល់ជាមួយនឹងក្រុមវិស្វកររបស់យើងបានទៅធ្វើការសិក្សាផ្ទាល់នៅគ្រប់រោងចក្រនិងខ្សែសង្វាក់ផលិតកម្មដើម្បីប្រកាសថាពិតជាផលិតផលម៉ូតូគិសនីដែលមានគុណភាពខ្ពស់អាចប្រើប្រាស់ធន់នឹងអាកាសធាតុជាពិសេសគឺសន្សំសំចៃពាក្យសន្សំសំចៃនេះគឺចាំបាច់ណាស់សម្រាប់បរិបទសេដ្ឋកិច្ចនាពេលបច្ចុប្បន្នមូលហេតុទាំងនេះហើយដែលក្រុមហ៊ុន Mekong EV ធ្វើការសម្រេចចិត្តបន្ទាប់ពីធ្វើការសិក្សាស្រាវជ្រាវអស់រយៈកាលជិត1ឆ្នាំស្រាវជ្រាវផងតេស្តសាករបស់ខ្លួនឯងផងហើយក្រុមវិស្វកររបស់យើងបានធ្វើការពិសោធន៍គ្រប់ស្ពែផាតគ្រប់គ្រឿងបង្គុំរបស់គាត់ប្រកាសថាពិតជាផលិតផលដែលមានគុណភាពខ្ពស់ហើយយើងបានសម្រេចចិត្តធ្វើការនាំចូលដោយទទួលបានសិទ្ធិផ្ដាច់មុខដែលជាក្រុមហ៊ុនតែមួយគត់ក្នុងការនាំចូលនិងចែកចាយម៉ូតូគិសនី TLG នៅក្នុងប្រជាជាតិកម្ពុជាផងដែរបាទតើតោងទៅនឹងទស្សនវិស័យទៅលើបញ្ហាទីផ្សារម៉ូតូអគ្គិសនីតើបកយកយល់ថាទីផ្សារនៅកម្ពុជាសម្រាប់ម៉ូតូគិសនីនេះគឺមានលក្ខណៈទូលំទូលាយរបៀបណាខ្លះទៅបាទយើងឃើញថាក្នុងពេលថ្មីថ្មីនេះយើងមើលបរិបទសកលលោកសិននៅទូទាំងសកលលោកគឺបរិបទនៃការងាកទៅប្រើប្រាស់យានជំនិះអគិសនីខ្ញុំប្រើពាក្យយានជំនិះគឺរួមទាំងកង់អគិសនីម៉ូតូអគិសនីនិងរថយន្តអគិសនីគឺមានបរិបទលឿនងាកទៅរកមធ្យោបាយដែលប្រើប្រាស់ធម្មពលគិសនីដោយសារទី1សន្សំសំចៃទី2តម្លៃសំរុំទី3ជួយដល់បរិស្ថានដោយឡែកនៅក្នុងតំបន់អាស៊ីរបស់យើងជាពិសេសគឺនៅក្នុងប្រទេសកម្ពុជាផងដែរក្នុងប្រមាណឆ្នាំចុងក្រោយនេះយើងឃើញប្រជាពលរដ្ឋអ្នកប្រើប្រាស់ទូទៅគាត់ចាប់ផ្ដើមងាកទៅប្រើដោយមានវត្តមានក្រុមហ៊ុនធំធំជាច្រើននាំចូលនៅផលិតផលយានយន្តអគ្គិសនីប្រជាពលរដ្ឋរបស់កម្ពុជាត្រូវការផលិតផលដែលមានគុណភាពខ្ពស់រឿងទី1ទី2គាត់ត្រូវការការសំចៃរឿងទី3គាត់ត្រូវការការចំណាយតិចចំណាយសំរុំក្នុងការទិញផលិតផលម៉ូតូវិស្នីយកមកប្រើប្រាស់ហើយបន្តមកទៀតនោះគឺទាន់សម័យភាពទាន់សម័យនេះហើយដែលប្រជាពលរដ្ឋរបស់យើងបានចាប់យកមកប្រើប្រាស់បច្ចេកវិទ្យាចុងក្រោយគាត់ប្រើរបស់អគ្គិសនីស្ងាត់ smooth
ងាយស្រួលសន្សំសំចៃលោកស្រី100គីឡូម៉ែត្រជាមធ្យមគឺចំណាយអស់ថវិកាសាក់ភ្លើងបាទហើយភ្លើងនេះគឺសាក់នៅតាមផ្ទះអញ្ចឹង100គីឡូម៉ែត្រគឺចំណាយអស់ប្រហែលជា1800តែប៉ុណ្ណោះសាក់របស់សម័យមើលលោកស្រី100គីឡូម៉ែត្រអស់តែប្រហែល1800គឺចំណេញខ្លាំងមែនតើហើយការសាក់ភ្លើងនេះនៅកន្លែងណាក៏ដោយឲ្យតែមានព្រីភ្លើងនៅផ្ទះនៅខាងក្រៅនៅអอฟហ្វិសនៅហាងផ្សេងផ្សេងដោតតែភ្លើងមកគឺសាក់ពេញអស់ប្រហែលជា1800រៀលហើយជិះបាន100គីឡូម៉ែត្រតាមរយៈនេះហើយក្រុមហ៊ុនសង្កេតឃើញថាហើយជឿជាក់យ៉ាងមុតមមថាបរិបត្តិនៃការប្រើប្រាស់យានយន្តអគ្គិសនីនៅក្នុងប្រទេសកម្ពុជាយើងនឹងកើនឡើងកាន់តែច្រើនបាទដូច្នេះក្រុមហ៊ុនធ្វើការសម្រេចចិត្តនាំចូលមកចែកចាយជូនដល់ប្រជាពលរដ្ឋកម្ពុជាដើម្បីទទួលបានផលិតផលដែលមានគុណភាពលំដាប់ពិភពលោកដែលជួយដល់បរិស្ថានហើយជាផលិតផលដែលមានតម្លៃសមរម្យហើយយើងមានប្រភេទម៉ូដែលជាច្រើនដើម្បីយកមកជូនដល់តម្រូវការផ្សេងៗគ្នារបស់អតិថិជននៅក្នុងប្រទេសកម្ពុជាយើងដែលមានចាប់ពីតម្លៃចាប់ពី700ដុល្លាររហូតទៅដល់1800ដុល្លារហើយចម្ងាយដែលជិះបានឆ្ងាយនោះគឺជិះរហូតទៅដល់120គីឡូម៉ែត្រលោកស្រីក៏មុនធ្វើការស្រាវជ្រាវរួចហើយថាជាមធ្យមក្នុងការជិះប្រចាំថ្ងៃជាមធ្យមចន្លោះពី30ទៅ40គីឡូម៉ែត្រចម្ងាយបាទដូច្នេះយើងរើសផលិតផលដែលសមស្របទៅតាមការប្រើប្រាស់គាត់ជិះបាន2ថ្ងៃ3ថ្ងៃហើយបានសាកម្ដងអញ្ចឹងណាលោកស្រីហើយរយៈចម្ងាយនេះគឺសមរម្យប្រើប្រាស់ហើយតម្លៃហ្នឹងគឺល្មមដែលយើងអាចទទួលយកបានហើយត្រឹមតែរយៈពេល2ឆ្នាំក្នុងការប្រើប្រាស់គាត់សឹងតែអាចស្មើនឹងទិញម៉ូតូមួយគ្រឿងទៀតបានម៉ូតូអគ្គិសនីមួយគ្រឿងទៀតបានកន្លែងហ្នឹងហើយដែលជំរើសរបស់យើងមានសម្បូរបែបជូនទៅដល់អតិថិជនគាត់អាចយករយៈពេលខ្លីក៏បានគាត់អាចយកចម្ងាយដល់ទៅជាង100គីឡូម៉ែត្រក៏បានបាទហើយនៅថ្ងៃខាងមុខឆាប់ៗនេះយើងនឹងនាំចូលផលិតផលដែលជិះដល់ជិត200គីឡូដែលអាចត្រូវសម្រាប់បងបងដែលគាត់ជាអ្នកដឹកជញ្ជូនទំនិញនៅក្នុងទីក្រុងដឹកជញ្ជូនម្ហូបអាហារគឺត្រឹមគាត់អាចត្រូវជាមួយតម្រូវការរបស់គាត់ដែលយើងយកមកជូនពួកគាត់ក្នុងតម្លៃសមរម្យហើយគាត់ចំណេញច្រើនមែនទែនបាទបាទសូមអរគុណច្រើនជាមួយនឹងសិទ្ធផ្ដាច់មុខក្នុងការនាំចូលហើយជាមួយនឹងភាពជឿជាក់ឆ្លងកាត់តាមរយៈការសិក្សាស្រាវជ្រាវទីផ្សារយ៉ាងច្បាស់លាស់បូកផ្សំជាមួយផលិតផលដែលមានគុណភាពលំដាប់ពិភពលោកក្រុមហ៊ុនក៏កំពុងតែប្រកាសស្វែងរកដៃគូចែកចាយនៅទូទាំង25ខេត្តក្រុងផងដែរហើយដៃគូចែកចាយទាំងអស់ដែលមានចំណាប់អារម្មណ៍សូមតាក់ទងដោយផ្ទាល់មកកាន់ក្រុមហ៊ុន Thai Cambodia របស់យើងនឹងទទួលបាននៅអត្ថប្រយោជន៍ពិសេសជាច្រើនដូចជាទី1ខ្លាយជាដៃគូរបស់ក្រុមហ៊ុនលំដាប់ពិភពលោកគឺម៉ូតូអគ្គិសនី Thai ទី2គឺគាត់ទទួលបាននៅអត្ថប្រយោជន៍ភាពរីកចម្រើនតខ្លួនផងអត្ថប្រយោជន៍ចំណូលអាជីវកម្មរបស់គាត់ផងតខ្លួនគឺក្រុមហ៊ុនផ្ដល់ការប្រឹក្សាយោបល់ផ្ដល់ការបណ្ដុះបណ្ដាលទាំងផ្នែកគ្រប់គ្រងអាជីវកម្មទាំងផ្នែកបច្ចេកទេសនិងទាំងផ្នែកលក់និងទីផ្សារជូនទៅដល់គាត់ដែលជាម្ចាស់អាជីវកម្មធានាទូលទោះអនឡាញនៅបងគីនៅកម្ពុជា